លោកប្រធានមន្ទីរសុខាភិបាលរាជធានីភ្នំពេញក៏ដូចជាអាជ្ញាធរមូលដ្ឋានសូមអស់លោកជួយចាត់វិធានការចុះស្រាវជ្រាវស៊ើបអង្កេតពាក់ព័ន្ធនឹងការអនុវត្តរបស់មន្ទីរពេទ្យនេះឡើងវិញបាទព្រោះប្រជាពលរដ្ឋរងគ្រោះបានមានច្រើនអ្នកហើយមិនមែនតិចទេអញ្ចឹងនឹងអស់លោកប្រជាពលរដ្ឋនឹងលោកអត់ដឹងថាទៅប្តឹងខាងណាទេដល់ទៅពេលអញ្ចឹងមានតែលឺសូព័ត៌មានលឺសូអីហ្នឹងគាត់តាក់ទងមកគាត់ប្រាប់សាច់រឿងអញ្ចឹងទៅបាទហើយការឆ្លើយរបស់អ្នកតំណាងខាងមន្ទីរពេទ្យក៏អត់សមរម្យដែរស្ដាប់មើលទៅវាដូចជាអត់ logic សោះបាទអត់ logic សោះគាត់ឆ្លើយឲ្យតែរួចខ្លួនអញ្ចឹងណាអញ្ចឹងបើអស់លោកជាអាជ្ញាធរពាក់ព័ន្ធមិនចាត់វិធានការទេនៅតែបណ្ដោយឲ្យមានករណីអញ្ចឹងកើតឡើងទៀតគឺថ្ងៃណាមួយនឹងផ្ទុះកាន់តែធំហើយមានន័យថាជនរងគ្រោះកាន់តែច្រើនបាទហើយខាងមន្ទីរពេទ្យនៅតែទទួលបានផលប្រយោជន៍ពីការផ្សាយពាណិជ្ជកម្មដែលភូតកុហកប្រជាពលរដ្ឋអញ្ចឹងទៀតចូលលក្ខណៈផ្សាយបោកប្រាស់តែម្ដងណាបាទពលរដ្ឋលោកប្រសិទ្ធនាមអញ្ចឹងគឺថាគាត់អ្នករងគ្រោះគាត់អ្នកជួបហេតុការណ៍នឹងផ្ទាល់គាត់ថាជាមន្ទីរពេទ្យបោកប្រាស់បាទនេះគឺជាការដាក់ឈ្មោះឲ្យគាត់របស់គាត់បាទយើងមើលគ្មានកូនគ្មានបុត្រណាគ្មានផ្ទៃពោះ36មុខយកតម្លៃ$1រឿងអីណារឿងអីឡើយយើងពិចារណាពាក្យដឹងបាទមិនមែនថាប្រជាពលរដ្ឋគាត់អត់ចេះពាក្យខ្មែរទេគាត់ចេះពាក្យខ្មែរច្បាស់ណាហើយមកដាក់ឯងសេអញ្ចឹងណាហើយមិនតែប៉ុណ្ណោះគឺថែមថ្នាំ7ថ្ងៃដល់ឥតគិតថ្លៃណាទៀតឃើញទេបាទថ្នាំលេបបាទគឺថាមិនត្រឹមតែពិនិត្យទេឲ្យថ្នាំ7ថ្ងៃទៅទៀតបាទអាហ្នឹងសម្រាប់អ្នកវះកាត់បាទអ្នកវះកាត់បាទគេថាអ្នកវះកាត់គេថែមថ្នាំឲ្យ7ថ្ងៃទៀតអាហ្នឹងយើងអត់និយាយទេយើងនិយាយរឿងថា$1នោះពិនិត្យអ្នកអត់មានផ្ទៃពោះហើយអត់មានបុត្របានមានប្តីមានប្រពន្ធយូរហើយអត់មានណាបាទអត់មានផ្ទៃពោះអត់មានបុត្រអញ្ចឹងគេពិនិត្យសុខភាពឲ្យ36មុខយកតែ$1ទេបាទដល់ចេញបងមកជិត$1000ពេលហ្នឹងកូនក៏លេងចង់បានដែរបាទលេងកូនណាចង់បានបើអត់មានចង់គាំងបេះដូងអត់មានស្អីហូបហ្នឹងខ្លាចថាចេញពីមន្ទីរពេទ្យហ្នឹងអត់រួចដោយសារគាំងបេះដូងស្លាប់ដួលនៅហ្នឹងបាត់បង់ជីវិតទៀតក៏មិនដឹងមើលនេះវាជារឿងមួយវាហួសចិត្តពេកបាទហួសចិត្តពេកអញ្ចឹងសុំគាត់មិនដឹងថាពឹងទៅខាងណាបាទពឹងតែអាជ្ញាធរគេលួអាជ្ញាធរនោះគាត់ទៅគាត់ជួបខុបខិតមកកញ្ចប់មកគាត់ដើរចេញបាទអញ្ចឹងក៏ពឹងមកខាងសារព័ត៌មានយើងបាទគាត់ទស្សនា NTV ឃើញទៅគាត់ថាពឹងទៅអាចារ្យសុរឿននិងលោកមករាបាទចាសុរឿនអាចនិយាយបានលោកមករាអាចលើកឡើងបានយើងគ្មានវិធានការអីក្រៅពីការផ្សាយជូនដើម្បីឲ្យថ្នាក់ដឹកនាំមូលដ្ឋានក៏ដូចជាថ្នាក់ដឹកនាំក្រសួងមន្ទីរពាក់ព័ន្ធលោកបានឃើញបាទពេលដែលលោកបានឃើញសង្ឃឹមថាលោកនឹងចាត់វិធានការពាក់ព័ន្ធនឹងករណីនេះដើម្បីកុំឲ្យមានការបោកប្រាស់ប្រជាពលរដ្ឋឬផ្សាយពាណិជ្ជកម្មភូតកុហកប្រជាពលរដ្ឋដែលធ្វើឲ្យប្រជាពលរដ្ឋដែលរងគ្រោះគ្នាក្រីក្រហើយរត់ទៅរកសេវាមួយក្នុងតម្លៃធូរថ្លៃហើយបែរជារងគ្រោះអស់ផ្ទះអស់សម្បែងបាទ$1000នេះអ្នកខ្លះត្រូវលក់ផ្ទះលក់ដីណាបងលក់ម៉ូតូលក់អីដើម្បីយកលុយមកឲ្យគេបើមិនអញ្ចឹងគេអត់ឲ្យចេញបាទមានបាយណាហូបគេអត់ឲ្យចេញចប់នៅជាប់នៅក្នុងហ្នឹងបាទគេថាគេខាំងគេឲ្យស្នាក់នៅបាទគេឲ្យស្នាក់នៅក្នុងហ្នឹងតើតែមានលុយមកបានឲ្យចេញទៅវិញបាទអត់ផ្ទះអត់សម្បែងទៅស្នាក់នៅនឹងទាំងអស់គ្នាទៅបាទទីពេទ្យ Victoria គេមានកន្លែងស្នាក់នៅ free អញ្ចឹងណាបាទ